អេបុប្ផាអូនទៅណាដែរបានជាដើរកាត់ទីនេះចឹង អូបងភក្តីខ្ញុំដើរទៅផ្សារចុះបងទៅណាបានជាដើរកាត់ទីនេះដែរ បងគិតថាទៅចុងភូមិយើងហ្នឹងព្រោះមិញគាត់ពឹងឲ្យទៅយកវិក័យប័ត្រនៅ SK Designer ឲ្យគាត់ផងចុះបុប្ផាទៅផ្សារចង់ទិញអីដែរ ចាស់បងចុងខែហ្នឹងការប្អូនស្រីរបស់ខ្ញុំចឹងហើយបានជាខ្ញុំទៅផ្សារដើម្បីកំងធៀបការហ្នឹងណាបង តែថ្ងៃការគៀកដែរហើយហ្នឹងមិនដឹងថាគេធ្វើឲ្យទាន់ឬអត់ទេ អាបើអូនចង់កំងធៀបការចាំបាច់ទៅដល់ផ្សារធ្វើអីនៅ SK Designer គេមានទាំងវិក័យប័ត្រនាមប័ណ្ណបានដឹកជញ្ជូន banner ធៀបការធៀបបុណ្យធៀបឡើងគេហដ្ឋានធៀបខួបកំណើតនិងប្រភេទលិខិតអញ្ជើញផ្សេងៗជាច្រើនទៀត មែនអីបងចឹងយើងអាចតាក់ទង SK Designer តាមណាដែរបង អូនអាចតាក់ទងតាមរយៈទូរស័ព្ទនិង Telegram លេខ070 47 6391និងទូរស័ព្ទមួយខ្សែទៀត015 94 56 90ឬក៏អាចតាក់ទងតាម Facebook Page ផ្ទាល់ក៏បានដែរ SK Designer គេមានទទួលទាំងភ្ញៀវអនឡាញនិងភ្ញៀវផ្ទាល់ផងដែរ អូបើអញ្ចឹងលែងពិបាកទៅផ្សារឆ្ងាយទៀតហើយបង បាទនឹងហើយអូនហើយសេវាកម្មគេគឺរហ័សទាន់ចិត្តទៀត។